កិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាដឹងនៅញយធម៌ទាំងពួងព្រះអង្គឥតមានគ្រូប្រដៅព្រះអង្គឡើយមនាលភិក្ខុទាំងឡាយ នៅជាគោលឈើទាំងឡាយ នៅជាផ្ទះស្ងាត់ទាំងឡាយ មនាលភិក្ខុទាំងឡាយចូលចម្រើននៅសមាធិនិងវិបស្សនា កុំប្រមាទ កុំមានសេចក្តីក្តៅក្រហាយក្នុងកាលជាខាងក្រោយឡើយរបស់តថាគនចំពោះអ្នកទាំងឡាយ មគ្គក្តីផលក្តីមិនមែនជាផលរបស់សមាធិទេ មគ្គក្តីផលក្តីសង្ឃរបស់សមាធិទេ មគ្គក្តីផលក្តីមិនមែនជាសេចក្តីសម្រេចរបស់សមាធិទេ មគ្គក្តីផលក្តីជាផលរបស់វិបស្សនា មគ្គក្តីផលក្តីវិបស្សនា មគ្គក្តីផលក្តីរបស់វិបស្សនា។ អញ្ចឹងញាតិញោមមើល នៅយើងសិក្សាដល់វិបស្សនាញាណទី9ណាញោម ហៅថាមុញ្ចេតោកម្មយតា បានន័យថាញាណនឹងប្រាថ្នាដើម្បីរួចផុតអំពីសង្ខារណាញោម។ មុញ្ចេតោនឹងគឺថាអឺដើម្បីណាប្រាថ្នាឲ្យរួចណាញោម។ កម្មយតានេះប្រាថ្នាណាញោម កម្មយតានេះប្រែថាប្រាថ្នា មុញ្ចេតោនេះប្រែថាដើម្បីឲ្យរួចណាញោម រួចផុត ឬដោះពីសង្ខារ រួចផុតពីសង្ខារ។ អញ្ចឹងបានវិបស្សនា9ហើយ ហើយจะចប់ណាញោម3ខែហ្នឹង។ តែកាលកុលបុត្រនេះនឿយណាយធុញទ្រាន់មិនត្រេកអរដោយនិព្វិទាញាណ និព្វិទាញាណដែលយើងរៀនពីថ្ងៃមុនហ្នឹង និព្វិទាញាណហ្នឹងគឺវាមានប្រមាណនុច ដែលយើងឃើញទោសរបស់សង្ខារហើយក៏នឿយណាយ កាលណានឿយណាយហើយធុញទ្រាន់មិនត្រេកអរយ៉ាងក្រៃលែងណា នៅក្នុងសង្ខារដែលបែកធ្លាយប្រព្រឹត្តទៅនៅក្នុងភព នៅក្នុងកំណើតកតិវិញ្ញាណថតិសត្វវាសហ្នឹងឯង។ អញ្ចឹងហើយរមែងត្រេកអរនៅក្នុងអនុបាសនា7 ត្រេកអរអនុបាសនា3 ត្រេកអរក្នុងសន្តិបត្តិ ចិត្តនឹងបង្អោនទៅកាន់សន្តិបត្តិ ឈោមទៅរកសន្តិបត្តិ តូទួនទៅរកសន្តិបត្តិ។ អញ្ចឹងវានឿយណាយនៅក្នុងវាឃើញទោសនៅក្នុងសង្ខារធម៌។ អញ្ចឹងកាលណាបើឃើញទោសហើយរមែងនឿយណាយ អញ្ចឹងញោម កាលណាបើនឿយណាយហើយរមែងប្រាថ្នាដើម្បីរួចផុត អញ្ចឹងញោមណា ដូចញាតិញោមពេលដើររត់ ទីហោថារត់ត្រី រត់រត់រត់ស្មានរត់ត្រីចាប់ទៅពោះសោះណាញោម វិញបានត្រីហ្នឹងពោះសោះ ចាប់លើកឡើងមក អូពោះពោះ ពេលហ្នឹងភ័យអត់ញោម? តក់ស្លុតណា ភ័យខ្លាច ហើយខ្លាចរអានឿយណាយណាញោម។ ឃើញទោសអត់? ឃើញទោសនៃការចាប់អត់? ដល់ចឹងនឿយណាយអត់? ចង់កវត្តពោះនឹងចោលអត់? ចឹងធ្វើម៉េចដើម្បីកវត្តពោះនឹងបានណា? របាយណាញោមណា។ ទី1 ប្រាថ្នារួចចាក់ផុតពោះ ទី2 ប្រាថ្នារកឧបាយណា ពេលរកបាយបានហើយក៏លែងចោលទៅ លែងចោលហើយក៏ប្រងើយណាញោមណា ព្រោះរួចផុតភ័យហើយនោះ អញ្ចឹងក៏ប្រងើយ។ អញ្ចឹងមុញ្ចេតកម្មយតាញាណណា កាលកុលបុត្រនេះនឿយណាយធុញទ្រាន់មន្ត្រីអដោយនៅពិធីញាណអាហ្នឹងញាណហ្នឹងវាកើតបន្តនេះអញ្ចឹងណាញោមវាកើតបន្តនេះអញ្ចឹងមកកាលណាឃើញទោសកាលណានឿយណាយក៏ប្រាថ្នាដើម្បីរួចអញ្ចឹងមករួចផុតអំពីសង្ខារដែលប្រព្រឹត្តទៅនៅក្នុងភពហ្នឹងឯងកំណើតញោមតាំងឃើញទេណា189ណាញោមញោមដាក់ខ្ទាស់វាញោមឃើញទេបើមើលតាមហ្នឹងទៅបើដល់មើលអត់ឃើញទេមើលកដាខៀនអញ្ចឹងម្ដងទៀតកាលកុលបុត្រនេះនឿយណាយធុញទ្រាន់មន្ត្រីអដោយនៅពិធីញាណចិត្តរមែងមិនជាប់អញ្ចឹងញោមកាលណាបើនឿយណាយហើយជាប់ជំពាក់អត់អត់ទេអត់ជាប់ជំពាក់ទេចិត្តហ្នឹងមិនជំពាក់មិនពាក់ព័ន្ធអីទៀតទេសំបីក្នុងសង្ខារមួយបណ្ដាសង្ខារទាំងឡាយដែលមានការបែកធ្លាយប្រព្រឹត្តទៅនៅក្នុងភព3កំណើត4គតិ5វិញ្ញាណតិ7សត្វវាស9ទាំងពួងជាចិត្តដែលប្រាថ្នានឹងចេញទៅអញ្ចឹងញោមចិត្តហ្នឹងវាកើតអញ្ចឹងមកណាញោមចិត្តហ្នឹងកើតប្រាថ្នានឹងចេញទៅប្រាថ្នានឹងរួចផុតអំពីសង្ខារទាំងពួងសួរថាប្រៀបដូចជាអ្វីឆ្លើយថាប្រៀបដូចជាសត្វទាំងឡាយមានជាសត្វនិងបុគ្គលជាដើមយ៉ាងនេះគឺទី1ត្រីជាប់នៅក្នុងសំណាញ់ប្រាថ្នារួចចាក់ទុកអត់ញោមប្រាថ្នាទី2កង្កែបនៅក្នុងមាត់ពោះកង្កែបប្រាថ្នារួចពីមាត់ពោះអត់ប្រាថ្នាទី3មន់ព្រៃដែលគេក្រុងទុកក្នុងទ្រុងណាចង់រួចតែពីទ្រុងនឹងឯងអញ្ចឹងញោមញាតិញោមខ្លះយកត្រីមកចិញ្ចឹមដាក់ក្នុងកញ្ចក់ទុកគាត់មើលអញ្ចឹងណាញោមតែនៅគ្នានឹងចង់នៅក្នុងនឹងអត់អត់ចង់ទេញោមលំបាកចិត្តណាស់មិនដឹងធ្វើម៉េចណាញោមបើញាតិញោមគេយកទៅដាក់អញ្ចឹងវិញស្រួលទេមិនទេអញ្ចឹងណាញោមហើយយើងវាមកថាស្រួលថាចិញ្ចឹមត្រីយកបុណ្យបុណ្យប៉ុន្តែអត់មានសិទ្ធិសេរីភាពសត្វវាអត់អាចហៅទៅណាអត់អាចទៅកាន់ទីដតីតិចបាននៅតែមកកវិចហ្នឹងឯងដែលយើងគ្នាអបសុកដែរណាទីហោថាញាតិញោមកូននៅតែក្នុងផ្ទះអត់ចេញទៅណាទេចាក់សោជាប់ធុញអត់ធុញអញ្ចឹងអញ្ចឹងទី4មរឹកជាប់អន្ទាក់យ៉ាងមាំប្រាថ្នារួចពីអន្ទាក់ទី5ពោះនៅក្នុងកណ្ដាប់ដៃមកពោះណានឹងពោះនឹងក៏ប្រាថ្នាចង់ឲ្យគេចផុតអំពីមកពោះដែរណាញោមអាឡំពីអីណាគ្រូចាប់ពោះទី6គឺដំរីជាប់នៅក្នុងភក់ដ៏ធំហ្នឹងក៏ប្រាថ្នាចង់រួចពីភក់ដែរណាទី7នាគរាជនៅក្នុងមាត់គ្រុឌអញ្ចឹងញោមក៏ចង់ប្រាថ្នារួចពីអំពីគ្រុឌដែរទី8ព្រះច័ន្ទធ្លាក់ចូលទៅក្នុងមាត់រាហូអញ្ចឹងញោមព្រះច័ន្ទហ្នឹងចង់រួចផុតពីមាត់រាហូដែរអញ្ចឹងទេវបុត្រណាញោម9បុរសត្រូវសត្រូវឡោមព័ទ្ធណាគេឡោមព័ទ្ធជុំវិញអស់ប្រាថ្នារួចពីកណ្ដាប់ដៃនៃសត្រូវរមែងជាអ្នកប្រាថ្នាដើម្បីកិច្ចចេញប្រាថ្នាដើម្បីរើខ្លួនចេញឲ្យផុតពីចំណងនោះយ៉ាងណាចិត្តរបស់ប្រយោគាវិចរនោះក៏រមែងប្រាថ្នាដើម្បីនឹងចង់ចេញប្រាថ្នាចង់រើបំរាស់ចេញអំពីសង្ខារទាំងពួងក៏យ៉ាងនោះដែរលំដាប់នោះកាលបើប្រយោគីនោះមិនមានអាល័យក្នុងសង្ខារទាំងពួងប្រាថ្នាកិច្ចប្រាថ្នាចង់កិច្ចខ្លួនចេញឲ្យផុតអំពីសង្ខារទាំងពួងយ៉ាងនេះណាមុញចេតុកម្មយតាញាណក៏កើតឡើងដោយប្រការដូចនេះចប់មុញចេតិណាតុកម្មយតាញាណណាញោមចប់មុញចេតុកម្មយតាញាណញោមយល់ខ្លះហើយណាណាមើលបើមិនយល់ទេមើលពីរដងទៅយល់ហើយបើមិនយល់ទេមើលពីលើមកវិញអញ្ចឹងទៅណាញោមរៀនម្ដងយល់សំណាងមានបុណ្យច្រើនណាបានរៀនយល់បើញាតិញោមណាមិនទាន់យល់ទេឬក៏យល់តិចតិច នឹងព្យាយាមបន្ថែមទៀតណាញោមមើលតាំងពីដើមមកទៅមិនយល់តណាយើងសួរគេអ្នកយល់ដើម្បីឲ្យយើងនឹងមានការយល់ចេះដឹងដែរបានជាឧបនិស្ស័យក្នុងការរួចចាក់ទុកព្រោះនេះគឺជាមគ្គមួយទៅរកព្រះនិព្វានដែលជាទីក្សេមចាកដីទុកទាំងពួងណាញោមណាកើតមកវាកើតចាស់ឈឺស្លាប់ហ្នឹងតែយ៉ាងនេះណាពេលខ្លះទៅក្នុងកំណើតមិនសមរម្យទៅក៏រងទុក្ខវេទនាលំបាកអញ្ចឹងមានតែផ្លូវការអប់រំចិត្តនៅក្នុងផ្លូវនេះឯងណាវិបស្សនាទាំង16ហ្នឹងវាជាផ្លូវត្រង់តែម្ដងទៅកាន់ព្រះនិព្វានបញ្ញត្តិញោមចូលចិត្តសមាធិក៏សមាធិមុនទៅហើយបន្ទាប់មកបានចម្រើនវិបស្សនាអញ្ចឹងទៅណាព្រោះអរិយបុគ្គលវាមាន7ដូចជាសទ្ធានុសារីណាធម្មានុសារីអីកាយសក្ខីសទ្ធាវិមុតណាឧបតោបច្ចញ្ញៈឧបតោភាគវិមុតមិនបច្ចញ្ញៈទេឧបតោភាគវិមុតនិងបញ្ញាវិមុតណាញោមគឺមានបុគ្គលបដិបត្តិបានអរិយមគ្គហ្នឹងគឺមានពីរបែបគឺបែបសទ្ធាធុរៈហើយនិងបញ្ញាធុរៈគឺមានបុគ្គលដែលអប់រំចម្រើននៅសមាធិហើយបានចិត្តស្ងប់ហើយមានចិត្តស្ងប់នឹងឯងជាបាតក្នុងការចម្រើនវិបស្សនារហូតបានសម្រេចព្រះរហន្តចឹងទៅបុគ្គលមួយទៀតនោះគឺអប់រំចម្រើនវិបស្សនាសុទ្ធតែម្ដងមិនចាំបាច់មានចិត្តស្ងប់ពីខាងដើមទេគឺព្យាយាមអប់រំចម្រើនទៅតាមលំដាប់នៃវិបស្សនាញាណទៅក៏បានសម្រេចនៅព្រះរហន្តចឹងទៅតាមឧបនិស្ស័យរបស់សត្វអញ្ចឹងយើងអាចពិចារណាអំពីមុញ្ចេតុកញ្ញវតាញាណណាវាកើតឡើងព្រោះអាស្រ័យនិព្វិទានុបស្សនាញាណដែរចាញោមបើអត់មាននិព្វិទានុបស្សនាញាណក៏វាមិនមានមុញ្ចេតុកញ្ញវតាញាណដែរបើមិននឿយណាយធុញទ្រាន់មិនត្រេកអរនៅក្នុងសង្ខារទាំងឡាយដែលបែកធ្លាយក្នុងព្រឹទ្ធក្នុងភព3ទេកំណត់4គតិ5វិញ្ញាណทิฏฐិ7សតវាសទេក៏មិនប្រាថ្នាដើម្បីនឹងរួចផុតអំពីសង្ខាររួចផុតអំពីភពដែរអញ្ចឹងញោមចង់កើតទៀតចង់ទៅណាទេតន់ចង់ទៅព្រះនិព្វានទេចង់ទៅកើតទៀតគាត់បានទទួលទុកទោសតើកើតទៀតវាទទួលហ្នឹងណាញោមជៀសវាបំផុតទេពេលខ្លះក៏ធ្វើល្អពេលខ្លះក៏ធ្វើអាក្រក់ដូចព្រះសិរីបុត្រអញ្ចឹងពេលខ្លះកើតជាមេតបអីចឹងណាញោមតែមេតបអីមិនអីណាវាត្រូវតែច្បាំងគ្នាមានការបៀតបៀនសត្វហើយណាដូចជានៅក្នុងរឿងចូលកលិង្គៈជាដកអញ្ចឹងសិរីបុត្រជានួនទីសេនាមាតណាព្រះជារបស់ខ្លួនឯងមិនចង់ច្បាំងទេបងព្រះអង្គច្បាំងទៅទុកឲ្យខ្ញុំកណាទុកឲ្យខ្ញុំព្រះអង្គណាទទួលខុសត្រូវព្រះជាអត់ចង់ច្បាំងទេញោមប៉ុន្តែនួនទីអាមាតចង់ឲ្យព្រះជានឹងច្បាំងហើយច្បាំងយកអីណាយកមាតុក្រៀមណា4នាក់យកស្ត្រី4នាក់ហ្នឹងកូនរបស់ព្រះជាកលិង្គរាជហ្នឹងតែច្បាំងងាប់គេមែនទេញោមអឺប៉ុន្តែដោយអាស្រ័យមិនទាន់បានអស់ទៅនៃទុកអញ្ចឹងមិនបានឃើញទុកទោសនឹងនឿយណាយអីទេអញ្ចឹងញោមអឺវានៅធ្វើបាបអញ្ចឹងឯងអញ្ចឹងចិត្តហ្នឹងវាប្រាថ្នានឹងរួចទៅនេះឃើញទេញោមញោមឃើញអត់នេះជាចិត្តដែលប្រាថ្នានឹងចេញទៅញោមប្រាថ្នានឹងរួចផុតអំពីសង្ខារទាំងពួងអញ្ចឹងញោមណាអញ្ចឹងកាលណាបើនឿយណាយហើយវាមិនជាប់ជំពាក់កាលណាមិនជាប់ជំពាក់ហើយចិត្តហ្នឹងវាប្រាថ្នានឹងរួចផុតហើយអញ្ចឹងញោមអំពីសង្ខាររួចផុតអំពីរូបវេទនាសញ្ញាសង្ខារវិញ្ញាណអញ្ចឹងញោម រួចផុតអំពីសង្ខារដែលប្រព្រឹត្តទៅនៅក្នុងភព3កំណើត4គតិ5វិញ្ញាណតិ7និងសន្តវាស5 9អញ្ចឹងវាប្រាថ្នាដើម្បីចេញឲ្យរួចផុតអំពីសង្ខារដែលប្រព្រឹត្តទៅនៅក្នុងកាមភពរូបភពអរូបភពជាដើមអញ្ចឹងទៅណាហើយលោកព្រាបឧបមាដូចជាត្រីជាប់នៅក្នុងសំណាញ់កង្កែបនៅក្នុងមាត់ពោះអីចឹងបើជាដើមអញ្ចឹងណាណាតើមានតែប៉ុណ្្នឹងឯងរមែងជាអ្នកប្រាថ្នាដើម្បីកិច្ចចេញប្រាថ្នាដើម្បីរើខ្លួនចេញឲ្យផុតអំពីចំណងនោះយ៉ាងណាចិត្តរបស់ប្រយោគាវិចរនោះក៏រមែងប្រាថ្នាដើម្បីនឹងចង់ចេញប្រាថ្នាចង់រើបំរាស់ចេញអំពីសង្ខារទាំងពួងណាញោមណារូបធម៌នាមធម៌នោះសង្ខារទាំងពួងបានដល់វេរូបវេទនាសញ្ញាសង្ខារវិញវិញ្ញាណដែលប្រព្រឹត្តទៅនៅក្នុងភព3កំណើត4គតិ5វិញ្ញាណតិ7សតវៈ5 9អញ្ចឹងណាញាតិញោមច្រើនដល់ហ្នឹងដឹងណាណាកើតវិបស្សនាញាណដល់ហ្នឹងគឺវាអូតូមកណាកាលណាបើនឿយណាយហើយវាមិនជាប់ជំពាក់កាលណាមិនជាប់ជំពាក់ហើយប្រាថ្នាចង់ឲ្យរួចផុតអញ្ចឹងណាញោមណារួចផុតអំពីសង្ខារទាំងឡាយដែលបែកធ្លាយពិតទៅនៅក្នុងភព3កំណត់4ជាដើមអញ្ចឹងគុណចាស់អាចស្ដាប់បានទេប៉ុណ្ណឹងបានខ្លះៗវិបស្សនាហ្នឹងវាដំណើរទៅអញ្ចឹងណាញោមបើក្នុងហ្នឹងវាមិនមានអីឲ្យចម្រើនអីធំដុំទេអញ្ចឹងណាញោមហ្នឹងហើយវាវាបានចំហាយមកអំពីនិព្វិទាញាណអញ្ចឹងញោមកាលណាបើឃើញបើនឿយណាយហើយក៏វារុញមកឲ្យមិនជាប់ជំពាក់អញ្ចឹងញោមណាកាលណាមិនជាប់ជំពាក់ហើយក៏ប្រាថ្នាដើម្បីឲ្យរួចផុតណាសង្ខារទាំងឡាយដែលបែកធ្លាយទៅក្នុងភព3កំណត់4គតិ5វិញ្ញាណតិ7និងសត្វវៈ9ហ្នឹងឯងអញ្ចឹងនៅក្នុងញាណហ្នឹងមានតែប៉ុណ្្នឹងឯងតបមកឥឡូវប្រាថ្នាចង់ឲ្យរួចហើយអញ្ចឹងញោមឥឡូវចូលបដិសង្ខានុបស្សនាញាណលុបរោចោលណាញោមនេះញោមលុបរោចោលអញ្ចឹងញោមអត់មានរោទេបដិសង្ខារហ្នឹងលុបរោចោលបដិសង្ខានុបស្សនាញាណបដិសង្ខារហ្នឹងប្រែថាពិចារណាអញ្ចឹងញោមអត់មានរោទេអញ្ចឹងវិបស្សនាញាណទី10បស្សនាញាណទី4មិនរៀនតែផ្លែតចប់អញ្ចឹងនៅ6ញាណទៀតប៉ុន្តែសង្ខារូបេខាញាណរៀងយូរជាងគេយូរហើយនឹងមគ្គញាណក៏យូរដែរមគ្គញាណក៏រៀងច្រើនមគ្គញាណផលញាណដែរសង្ខារូបេខាញាណក៏រៀងច្រើនដែរចឹងញាតិញោមដែលមិនសូវយល់ព្យាយាមរៀនមើលចុះឡើងចុះឡើងទៅតាមលំដាប់នៃវិបស្សនាទៅហើយញាតិញោមបានកើតប្រកបទៀតអានឹងរត់ទៅយល់ថែមទៀតយល់ច្បាស់ដូចថ្ងៃរះឥឡូវវាមិនទាន់ដល់ថ្ងៃរះទេបដិសង្ខានុបស្សនាញាណណាញោមបញ្ញាពិចារណាឃើញរឿយណាបញ្ញាពិចារណាឃើញរកផ្លូវរកឧបាយដើម្បីចេញអំពីសង្ខារទាំងពួងណាញោមណាពិចារណារកឧបាយដូចញាតិញោមចាប់ពោះបានហើយរកបាយប្រឡែងពោះមិនកុំឲ្យវាចឹកចាប់ជាប់អីទៅរុញប្រឡែងមិនកុំឲ្យវាចឹកប្រយោគាវិចរនោះជាអ្នកប្រាថ្នាដើម្បីនឹងដោះខ្លួនឲ្យរួចផុតអំពីសង្ខារទាំងឡាយអញ្ចឹងញោមដែលមានការបែកធ្លាយទៅក្នុងភពកំណើតគតិថិតិនិងសត្វវៈយ៉ាងនេះហើយទើបលើកនៅសង្ខារទាំងនោះឯងឡើងកាន់ត្រៃលក្ខណ៍ហើយកំណត់ដោយបដិសង្ខានុបស្សនាញាណម្ដងទៀតនេះលុបរោចោលផងណាញោមដើម្បីដោះខ្លួនចេញអំពីសង្ខារទាំងពួងប្រយោគាវិចរនោះរមែងឃើញនៅសង្ខារទាំងឡាយថាមិនទៀងដោយហេតុទាំងឡាយមានជាដើមថាអនិច្ចន្តិកតោជារបស់មិនកន្លងហួសនៅទីបំផុត ណាជារបស់មិនកន្លងហួសនៅទីបំផុតជារបស់មិនកន្លងហួសនៅទីបំផុតណាញោម។